ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណបងប្អូនរួមជាតិជាទីគោរពប្រាប់អានថ្ងៃកំណត់នៃនេតិខ្មែរក្រោកឡើងបានវិលមកជួបនឹងបងប្អូនរួមជាតិសារជាថ្មីដូចសពមួយដងតែពេលនេះវារិតតែសំខាន់ជាងពេលណាទាំងអស់ព្រោះមេដាកម្ពុជាយើងកំពុងទៅជួបនឹងពួកបំផ្លាញជាតិដែលពួកវាដណ្ដើមបានអំណាចដល់ដៃពួកវាហើយពួកវាមិនបងអង្គដៃគឺពីមួយថ្ងៃទៅមួយថ្ងៃពួកវាលេងលោករកតែល្បិចពៀលដើម្បីកម្ចាត់និងកំទេចគណបកសង្គ្រោះជាតិជាគណបកដែលប្រជាពលរដ្ឋរំពឹងថានឹងអាចជួយសង្គ្រោះមាតាកម្ពុជាឲ្យបានរួចពីកណ្ដាប់ដៃនៃពួកល្មមអំណាចល្មមលៀបសការៈល្មមកិត្តិយសទាំងបំពេញច្បាប់មានត្រកូលហ៊ុនជាដើមនេះស្រាប់ដែលខំប្រឹងប្រែងប្រម៉ែប្រមូលពួកបរិវារក្បត់ជាតិរបស់ពួកវាឲ្យមកជួយទប់ជើងក្រែឲ្យវាបានកាន់អំណាចនៅលើមាតុភូមិដ៏កំសត់របស់ខ្មែរយើងតគូនតចៅតទៅទៀតពួកវាទាំងអស់គ្នានេះមិនដែលមានធរដ៏សំខាន់របស់មនុស្សទេគឺសេចក្តីខ្មាស់បាបនិងសេចក្តីខ្លាចបាបនេះដែលភាសាបាលីបានចារឹកទុកថាហេរិនិងអត្តបៈដើម្បីធ្វើឲ្យមនុស្សមានគុណសម្បត្តិប្រសើរនឹងបានខ្ពស់ជាងសត្វដេរិឆាននោះឯងការដែលលោកហុងលឹមជាជាតិខ្មែរធ្វើជាតំណាងរាស្ត្រនៅប្រទេសអូស្ត្រាលីបានហៅរបបនៃរដ្ឋាភិបាលភ្នំពេញសប្តាហ៍ថ្ងៃជារបបដេរិឆានព្រោះតាមការតាមដានរបស់លោកលោកយល់ឃើញច្បាស់នឹងភ្នែកថាបុគ្គលហ៊ុនសែននេះបើនិយាយឲ្យចំគឺមិនសមជាមនុស្សតលតែសោះបើហៅជាដេរិឆានវិញទើបសមជាងព្រោះបុគ្គលនេះអត់មានវិចារណញ្ញាណគឺគេមិនដែលប្រើប្រាជ្ញាជាគ្រឿងត្រេះរិះរាវរកហេតុផលឲ្យឃើញច្បាស់ឬឲ្យស្គាល់ខុសត្រូវម្ដងណាទេម្ល៉ោះហើយទើបយើងឃើញបុគ្គលនេះពូពេញទៅដោយកិលេសក្រាស់ខ្មឹកគឺការសៅហ្មងក្នុងចិត្តនិងជាបុគ្គលក្រាស់ទៅដោយលោភៈគឺសេចក្តីប្រាថ្នាចង់តែបានឲ្យបានច្រើនរកទីបញ្ចប់គ្មានឧទាហរណ៍ដូចដេរិឆានហ៊ុនសែនចង់បានទ្រព្យហ៊ូហៀរហូតទៅដល់គូនដល់ចៅផៅសន្តានតពូជតពងត្រកូលហ៊ុនឲ្យមានអំណាចមានបុណ្យស័ក្តិលឹះលើខ្មែរដទៃទៀតបងប្អូនបានឃើញអង្គការអន្តរជាតិ Global Witness បានធ្វើសេចក្តីរាយការណ៍ពីឆ្នាំ2017ថាត្រកូលហ៊ុនមានទ្រព្យសម្បត្តិមហាសាលមានហ៊ុនពេញមួយប្រទេសកម្ពុជាជាមហាសេដ្ឋីនៅលើមហានគរអច្ឆរិយៈរបស់ដេរិឆានរូបនេះមួយទៀតតាមកាសែតដ៏ល្បីល្បាញរបស់បារាំងមួយឈ្មោះ Libération បានចុះផ្សាយអត្ថបទមួយកាលពីថ្ងៃទី6ខែតុលា2017បានដាក់ចំណងជើងថាកម្ពុជារបបដឹកនាំដែលស្លន់ស្លោកំពុងបង្ក្រាបយ៉ាងសាហាវកាសែតនេះសរសេររិះគន់ថាប្រព័ន្ធដឹកនាំកម្ពុជាបច្ចុប្បន្នកំពុងតែប្រែក្លាយប្រទេសនេះទៅជា Mafia ដោយសារតែវិសាលភាពនៃអំពើពុករលួយបានគ្របដណ្ដប់នៅគ្រប់ច្រកល្ហកនៃប្រព័ន្ធគ្រប់គ្រងរដ្ឋដែលការពីតែក្រុមអ្នកមានអំណាចមួយក្រាបតូចហើយមិនអើពើចំពោះតម្រូវការរបស់ប្រជាជនភាគច្រើនជាពិសេសប្រជាជននៅតំបន់ជនបទជាង9លាននាក់កាសែតនេះសរសេរលាតត្រដាងថាថ្មីបើទ្រព្យសម្បត្តិត្រកូលហ៊ុនត្រូវបានគេវាយតម្លៃជាផ្លូវការថាមានចំនួន250លានដុល្លារអាមេរិកប៉ុន្តែតាមការប៉ាន់ស្មាននៅក្រៅផ្លូវការទ្រព្យសម្បត្តិនេះអាចមានទៅដល់យ៉ាងហោចណាស់1 billion ដុល្លារឬក៏1000លានដុល្លារឯណោះដោយនេះមិនទាន់នឹងរាប់បញ្ចូលក្រុមសាច់ញាតិផៅសន្តាននៃអ្នកមានអំណាចដទៃទៀតដែលបានផ្សារសាច់ផ្សារឈាមជាមួយក្រុមគ្រួសារត្រកូលហ៊ុននៅឡើយផងកាសែតសរសេរថាលោកហ៊ុនសែន
ban song mulatan krus nei anaj robos lok tam riya ka thu sampatien nang pdal prayoy tuvin tomok chea bandang yang mien prasattiphiep chea muoy krom oknya nang neak mien pra da mien attipol pseing tiet dae ban chuay mok lok Hun Sen veng tam riya ka kuamtro teang phnaik tavika nang teang phnaik niyobai kaset ban to tha ខ្សែត្រឡាយរវាងលោកហ៊ុនសែននិងក្រុមអ្នកមានប្រាក់ទាំងនេះដែលត្រូវបានពង្រឹងកាន់តែខ្លាំងឡើងតាមរយៈចំណងអាពាហ៍ពិពាហ៍និងការផ្សារសាច់ផ្សារឈាមគ្នានោះទទួលបានភាពកកកបយ៉ាងសម្បើមនៅក្នុងការរកប្រាក់ដែលជាញឹកញយកើតចេញពីការធ្វើអាជីវកម្ម លើធនធានធម្មជាតិជាពិសេសព្រៃឈើដែលកំពុងឈានទៅរកការបាត់បង់យ៉ាងឆាប់រហ័សលើសពីនេះការសាយតក៏បានរិះគន់ពីបរិយាកាសនយោបាយដ៏គួរឲ្យព្រួយបារម្ភនៅកម្ពុជាបច្ចុប្បន្នថាទីបំផុតទៅការនៅសេសសល់ចុងក្រោយនៃប្រព័ន្ធប្រជាធិបតេយ្យនឹងត្រូវបានរដ្ឋាភិបាលនៃប្រទេសនេះបោះសម្អាតចោលយ៉ាងឆាប់រហ័សបំផុត ថ្ងៃនេះជាថ្ងៃទី8មករាបានរំលងថ្ងៃ7មករាមួយថ្ងៃហើយរួចមកហើយថ្ងៃ7មករានេះរបបនេរីឆានហ៊ុនសែនតែងតែរំលឹកពីសគុណរបស់ប្រទេសយួនជារៀងរាល់ឆ្នាំដែលគេមិនមានបំណងនឹងបំភ្លេចផងទេពូកញ្ចះយួននៅប្រទេសកម្ពុជាបានប្រារព្ធធ្វើរំលឹកគុណយួនដែលគេខំនាំគ្នា លើកដំកើងថ្ងៃ7មករានេះជាថ្ងៃដែលយួនបានបូជាសាច់ស្រស់ឈាមស្រស់មកជួយរំដោះប្រជាពលរដ្ឋខ្មែរបានរួចពីរបបពិឃាតរបស់ពួកខ្មែរក្រហមបរិវារចិនឬហៅរបបខ្មែរក្រហមប៉ុលពតនេះដែលខ្មែរជំនន់មុនបានឆ្លងកាត់នៅវាលពិឃាតមួយដ៏សែនរន្ធត់ក្រៃលែងនិងមិនអាចបំភ្លេចបាន តាមការពុតជាក់ស្ដែងថ្ងៃ7មករានេះខ្មែរយើងគ្មានចម្បាក់អ្វីពីយួនអនដេរដ្ឋីតតែសោះជាការពុតយួនបានលើកទ័ពពីសែនអ្នកមកវាយក្រុមប៉ុលពតនេះគ្រាន់តែជាលេសមកទន្ទ្រានយកទ្រព្យពីកម្ពុជាហើយទីបំផុតគឺវាយកទឹកដីកម្ពុជារបស់ខ្មែរយើងនេះតែម្ដង ហើយដែលសំខាន់បំផុតយួនវារោគបានបរិវារដាច់ថ្លៃរបស់វាឬជាអាយ៉ងមួយគឺនេរីឆានហ៊ុនសែននេះឯងជាក់ស្ដែងនេរីឆាននេះបានធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ 2005 កាត់ដែនគោកនិងដែនសមុទ្រ 40,000 គីឡូម៉ែត្រក្រឡាឲ្យទៅយួននិង 30,000 គីឡូម៉ែត្រក្រឡាទៅសៀមហើយបានឲ្យយួនបង្ខិតព្រំ ដែនគូករាប់រយរាប់ពាន់គីឡូម៉ែត្រកន្លាទៅយួនចាប់ពីខេត្តកែបកំពតរហូតដល់រតនគិរីបើបងប្អូនចោះសូមមើលឯកសារនៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងសូមបិទបងប្អូនចោះវិញនេរីឆានហ៊ុនសែនមានឈ្មោះក្បត់ជាតិដល់កម្រិតនេះតែបុគ្គលដ៏មហាក្បត់ជាតិនេះបែរជារោគរឿងប្រើល្បិចថោកទាបបំផុត ក្នុងការរំលីគណៈបកសង្គ្រោះជាតិដើម្បីដណ្ដើមយកអំណាចផ្ដាច់មុខដែលខ្លួនធ្វើទាំងប្រមាណគ្រាន់តែបំរើមហិច្ឆតារបស់យួនអនដេរដ្ឋីយកកម្ពុជាដាក់ចូលក្នុងសហព័ន្ធ ឥណ្ឌូចិនរបស់យួនតែប៉ុណ្ណោះតទៅនេះសូមបងប្អូនស្ដាប់សម្ដីនេរីឆានហ៊ុនសែនម្នាក់នេះមើល តើវាមានពឹសពលដល់កម្រិតណាហើយសូមគោរពលោកថ្ងៃ29ខែកក្កដាឆ្នាំ2018សូមអញ្ជើញទៅចូលរួមទៅបោះឆ្នោតក្នុងគុកគ្រីហើយសង្គមតាមួយមួយពោកនឹងឪពុករាជរដ្ឋាភិបាលក្រុមហ៊ុនសាឡងបន្តបោះឆ្នោតឲ្យគណៈបកប្រជាជនបន្តទៀតសុខស្បែមិនមែនអត់អីទេទេវភាពក៏ឆ្លងធ្វើទៅតែអត់អីទេ លទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរនេះមកហើយគឺនៅតំបន់ធ្វើអាណាគេឲ្យមនុស្សនៅក្នុងគុកទៅបោះនេះបច្ចុប្បន្នបោះជាមួយនារីនេះ
ចាំមើលសេះម្ដោះណៃអត់អាចចាំមើលក៏សេះដោះណៃអ្នកណារស់អ្នកណាងាប់អ្នកណាស្អីក៏ព្រមខ្លួនឯងទៅលោកហ៊ុនសែនកំពុងពិបាកខ្លាំងណាស់ព្រមលើលួយអើយចាំទៅអាទៅលើអញនៅទៅនឹងអញចាំមើលពួកពូឯងហើយអ្នកចូលគុកគឺនៅតែចូលគុកវិញវាគ្មានអាណាគេទៅដោះទេគុកឆ្កល់ទេទៅត្រឹមទៅត្រឹមត្រៃទៅហើយទៅរឿងលុយគ្នាតែចាំគ្នានៅកន្លែងនេះកន្លែងនោះទៅបាទខ្ញុំមិនបានបកស្រាយទេគឺថាសូមឲ្យបងប្អូនពិចារណាស្ដាប់សម្ដីឌីរិឆានេះចុះហ្នឹងហើយបងប្អូនរួមជាជាទីគោរពរាប់អានសូមបងប្អូនកុំទាន់អស់សង្ឃឹមដោយសម្ដីលោកតំណាងរាស្ត្រអាមេរិកម្នាក់បាននិយាយយ៉ាងច្បាស់ថាតំណាងរាស្ត្រអាមេរិកបានសម្រេចចិត្តនៅខាងប្រជាពលរដ្ឋខ្មែរនេះឯងហើយដែលជាតំណាងឲ្យលទ្ធិប្រជាធិបតេយ្យហើយដែលសំខាន់ជាងនេះទៀតរដ្ឋាភិបាលដូណាល់ត្រាំសភានៃសហភាពអឺរ៉ុបប្រទេសស៊ុយអែតប្រទេសអូស្ត្រាលីប្រទេសជប៉ុននិងអង្គការអន្តរជាតិនានាគេនឹងចូលជួយយើងមិនខានតែទោះជាគេជួយយើងយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋខ្មែរដែលនៅក្រៅប្រទេសត្រូវតែចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិជានិច្ចហើយបងប្អូនខ្មែរនៅរដ្ឋកាលីហ្វ័រញ៉ាបាននាំគ្នាធ្វើបាតកម្មប្រឆាំងនៅថ្ងៃ7មករាក្រុមសូមថ្លែងអំណរគុណដល់បងប្អូនដោយសុទ្ធចិត្តនិងដឹងគុណបំផុតបាទឯពួកដេរិឆានវានឹងត្រូវតែវិនិច្ឆ័យបាទពីខ្ញុំបាទជាថងសាវិទ្យុខ្មែរពិភពលោកបាទអាខ្វាងកាលពីម្សិលមិញនេះនៅឯកោះពេជ្រឬកោះពេជ្រឃាតដែលវាបានច្បាមយកមកជាកម្មសិទ្ធិមានបានថ្លែងពីការដឹងគុណថ្ងៃ7មករានៅក្នុងឱកាសបុណ្យខួបទី39នៃទិវា7មករានោះប្រហែលទេគឺវាបានផ្ដុំពាក្យសម្ដីតែលើការគំរាមកំហែងចំពោះរបបដេរិឆានរបស់វាគឺវានិយាយច្រើនតែពីរឿងបដិវត្តពណ៌ធ្វើបើវាបានវាបំបាក់ខ្នងគណៈបកសង្គ្រោះជាតិគឺគណៈបកប្រឆាំងដ៏ធំតែមួយបានដោយជោគជ័យទៅហើយនោះតែវាក៏នៅតែមានឈប់រំលឹកពីគ្រោះថ្នាក់ដែលនៅមានបន្តពីការរួមគំនិតក្បត់ដែលធ្វើឲ្យវាដេកមិនលក់គឺរួមគំនិតក្បត់ដោយមានសហរដ្ឋអាមេរិកនៅពីក្រោយវានៅតែគិតអញ្ចឹងថាសហរដ្ឋអាមេរិកគេរៀបចំគម្រោងផ្ដួលរំលំវានោះបាទខ្ញុំសូមប្រកាសត្រង់នេះតែម្ដងទៅថាការព្រួយបារម្ភរបស់អាខ្វាងត្រឹមត្រូវហើយបាទចូលព្រួយបារម្ភតទៅទៀតព្រោះសហរដ្ឋអាមេរិកគេមិនចង់បានមនុស្សចង្រៃគ្រួសារចង្រៃដោយវាឲ្យនៅកាន់កាប់ប្រទេសតទៅទៀតនោះទេបាទប្រទេសកម្ពុជាគេបានចែងច្បាប់ជាច្រើនដើម្បីទប់ស្កាត់ការរីករាលដាលរបស់ពួកដែលស៊ីសំណូកសោកប៉ាន់ពួកដែលប្រព្រឹត្តអំពើពុករលួយពួកឈ្លានពានពួកខ្វាត់ជាតិពួកមិនល្អទាំងឡាយបាទតែជីសចិនឬក៏គៀបសង្កត់ទៅលើសិទ្ធិសេរីភាពរបស់មនុស្សបាទក្នុងសេចក្តីថ្លែងរបស់អាខ្វាងពាក្យសម្ដីរបស់វាសុទ្ធតែជាពាក្យភូតកុហកនិយាយយកល្អដាក់ខ្លួនហើយបន្ទោសអ្នកដទៃមិនថាពីរឿងអ្វីនោះទៅវិញទេវាបានអះអាងថាពាក់ព័ន្ធនឹងសន្តិភាពនៅកម្ពុជាមិនមែនអ៊ុនតាក់នោះឡើយដែលបានជួយរក្សាសន្តិភាពកាលពីទសវត្សឆ្នាំ1990ផ្ទុយទៅវិញគឺខ្លួនវាហ៊ុនខ្វាងនោះទេដែលជាអ្នកធ្វើឲ្យកម្ពុជាមានសន្តិភាពនោះទាំងដែលការពិតយើងដឹងទាំងអស់គ្នាទៅហើយថាវាបានគំរាមថានឹងបន្តសង្គ្រាមស៊ីវិលតទៅទៀតបើមិនចែកអំណាចឲ្យវាទេក្រោយដែលគណៈបកវាបោះឆ្នោតចាញ់គណៈបកហ្វុងស៊ីនប៉ិចកាលពីឆ្នាំ1993រហូតដល់វាបានប្រើអាស្ដេចលងីលងើនរោដំចាក់ពងឲ្យនាំតបយួនស្លៀកពាក់ឯកសណ្ឋានទាហានហេងសំរិនទៅគំរាមចង់ធ្វើអបគុំខេត្តនានានៅខាងកើតទន្លេមេគង្គ
hay có cứ vía à khoang nâng tay mà đòn hái đa ban bình chia ơi ông gờ rẽ vía tàu cúp gặp bài buôn gặp sầm lấp ba tàu có không bầm nón sầm lấp sầm răng xí thưa ơi sầm lấp bầm mũi nè hay rộ bua chieng mà rồi nè tiệt bà cà pi đầm nách khai mì nách nằm mà bắn bầm buôn rồi cao sập bầm pi ហើយក៏គឺវានឹងដែរដែលបានធ្វើរដ្ឋប្រហារសម្រាប់ទីហ៊ានហ្វុងស៊ិនពេចរដ្ឋមិនអស់ការពីខែកក្កដាឆ្នាំដដែលនោះលើពីនេះទៅទៀតគឺអាចចងរៃខ្វាងនេះឯងហើយដែលបានធ្វើការបង្ក្រាបបាតុករដែលទាមទារឲ្យមានការបដិរូបប្រព័ន្ធតុលាការក្រោយការបោះឆ្នោតឆ្នាំ1998មែនទេយើង យកពាក្យសម្ដីអាខ្វាងមកនិយាយឥតបានការអ្វីទាំងអស់ឥតប្រយោជន៍បាទព្រោះអាមួយនេះវានិយាយយកទៅល្អដាក់ខ្លួនវាឥឡូវនេះនាងមានស្ដាប់ជាទីគោរពប្រមាណខ្មែរក្នុងស្រុកចាំបាច់ត្រូវតែគិតគូររើបំរះខ្លះហើយទាំងនេះព្រោះថានៅក្នុងស្រុកងាកទៅខាងណាក៏ឃើញតែភាពអយុត្តិធម៌និតន្តភាពអំពើពុករលួយការបំពានសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋជាពិសេសគឺការមានអើពើពីជីវិតរស់នៅពីជីវភាពរបស់ប្រជាជនយូរៗអាខ្វាងវាក៏ចេញមកយកចិ
ដែលសពថ្ងៃបពពួកវាពួកអាអុកញ៉ាអុកញុកអាចធ្វើអ្វីក៏បានពួកអាមេមេក្នុងស្ថាប័នផ្សេងផ្សេងពួកមន្ត្រីធំធំជាពិសេសពួកនាយទាហានមេបញ្ជាការកងទ័ពអាចរកស៊ីកាងឲ្យពួកដង្ខៅប្រធានក្រុមហ៊ុនឬម្ចាស់រោងចក្រពួកវាអាចធ្វើអ្វីបានតាមចិត្តចង់ចង់កាប់ព្រៃឈើកាប់ចង់បំផ្លាញបំផ្លិចអ្វីផ្សេងទៀតក៏ធ្វើគ្មានណាហ៊ានថាអ្វីពួកវាឡើយតើនេះគឺជាសោកឈួតអីដែលជំរុញឲ្យយុវជនស៊ីផឹកស្រវឹងខួបស្ទើរតែរាល់ថ្ងៃដូច្នេះរដ្ឋអំណាចអីដែលបណ្ដោយឲ្យមានការនាំចូលទំនិញពឹសពុលលេខឆ្នាំគីមីហួសកម្រិតធ្វើឲ្យប្រជាពលរដ្ឋខ្មែរឈឺថ្លើមឈឺក្រពះបេះដូងកលៀនកលុងអីហ្នឹងខូចអស់លុះដល់ប្រជាជនអ្នកបរិភោគគេតវ៉ាអាជ្ញាធរលើកើទឹកលឹកហ្នឹងបែរជានិយាយថាបើដឹងថាទំនិញមានថ្នាំពុលម្ដេចនៅទៅទិញយកមកស៊ីបាទយើងអត់ឃើញមានក្រសួងស្ថាប័នទទួលខុសត្រូវណាចេញមុខមកទទួលខុសត្រូវក្នុងរឿងនេះឡើយអរលោកអ្នកនាងជាទីមេត្រីដល់ពេលហើយនៅដែលបងប្អូនខ្មែរនៅក្នុងស្រុកត្រូវក្រោកឡើងជួយខ្លួនឯងផងបាទបញ្ញវន្តខ្មែរតើណាអស់ទៅហើយប្រកបណាស់មានយុវជនណាលេចធ្លោរៀងមានមនសិការជាតិខ្ពង់ខ្ពស់បន្តិចពួកអាចង្រៃក្នុងគណបកប្រជាជនកម្ពុជាដែលយួនវាបានបង្កើតក៏ចូលមកគៀកទិញទឹកចិត្តភ្លាមបាននៅរៀនវាក៏មានកម្មវិធីជួយដោយផ្ដល់អាហារូបករណ៍ឲ្យលុយឲ្យកាក់ប្រើប្រាស់គឺវាទិញទឹកចិត្តឲ្យចូលខាងវាបណ្ដងបណ្ឌិតបាក្រាន់បាវាក៏ឲ្យផ្ទះឲ្យឡានឲ្យលុយកាក់ប្រើប្រាស់មានទួលនីតិក្នុងក្រមរបស់ពួកវាឲ្យធ្វើអ្នកណាវាទិញមិនបានវាក៏ធ្វើឲ្យជីវិតតឹងតែងជួបតែឧបសគ្គអ្នកខ្លះរហូតដល់ចាប់គុកចាប់ច្រវាក់ឬត្រូវពួកវាសម្លាប់ចោលក៏មានបាទខ្ញុំគិតថានៅសល់តែពួកកូនទេវៈតែប៉ុណ្ណោះដែលនឹងអាចក្រោកឡើងតស៊ូប្រឆាំងនឹងពួកអាសុលនៅភ្នំពេញសប្តាហ៍នេះបានខ្ញុំនៅតែជឿថានៅក្នុងស្រុកយើងគឺនៅកម្ពុជានៅមានខ្មែរអ្នកជាច្រើននៅឡើយតែគេនៅរកឱកាសធ្វើសកម្មភាពអ្វីឲ្យពិតប្រាកដមែនតើបានខ្ញុំមាននិយាយពីអ្នកដែលស្រឡាញ់ប្រទេសជាតិហើយដឹងថាប្រទេសកំពុងមានបញ្ហាតែក៏មិនហ៊ានធ្វើអ្វីព្រោះខ្លាចសុបិតភ្នែកសំងំស្ងៀមទៅតែខ្ញុំជឿថាមានខ្មែរដែលជាកុលបុត្រ
របស់មេដាកម្ពុជាច្រើនទៀតព្រោះតែថាពេលវេលាមិនទាន់មកដល់សម្រាប់ពួកគេអំបញ្ញមែងខ្ញុំនិយាយពីកូនទេវៈបាទអ្នកទាំងនោះមិនមែនអ្នកណាក្រៅពីព្រះថេរានុថេរៈដែលយើងគោរពនោះឡើយបាទអាខ្វាងវាខ្លាចហើយវាបាននិយាយហើយនិយាយទៀតតែពីបដិវត្តពណ៌អេតឈប់ឈរដូច្នេះយើងត្រូវធ្វើបដិវត្តពណ៌នេះឲ្យកើតជាការពិតឡើងនៅមានបដិវត្តពណ៌លឿងឬក៏ក្រាក់ខ្នៅមួយទៀតដែលយើងនៅសង្ឃឹមថាសិស្សលោកគ្រូហែមជាវសិស្សដឹកគុណសំបុនធឿនសិស្សសម្ដេចសង្ឃជួនណាតសិស្សសម្ដេចផ្សេងផ្សេងទៀតនៅមានតិនអស់ពីទឹកដីខ្មែររបស់យើងនៅឡើយទេបាទយើងឃើញមានសង្ឃប្រទេសផ្ដាសដែលដើរសំពះក្រហាស់ដើរសំពះស្រីសំភឹងយួនដោយអានទិដ្ឋទេវងដែលខ្ញុំថាវាបរាជិកហួសពីបរាជិកទៅហើយជាសង្ឃកុំមីនីចងរៃរុំរុកហើយនឹងមានសង្ឃកញ្ចេះយួនមួយចំនួនទៀតសង្ឃអនេះក្នុងក្រសែភ្នែកកូនយើងមិនចាត់ទុកថាជាសង្ឃព្រះពុទ្ធសាសនានោះឡើយធ្វើបើវាកោក្បាលក្រងជីពោកាន់ផ្លិតស្ពីថងស្ពីយាមហើយវាអាចសូត្រធម៌បានរត់មាត់ត្រិលដោយសត្វសេកយើងជឿថានៅមានព្រះសង្ឃដែលសមនឹងបានទទួលការគោរពបូជាសំជាពុទ្ធង្កោច្បាស់ជានឹងមកដឹកនាំការបះបោឲ្យក្រោកឡើងរបស់ខ្មែរក្នុងបដិវត្តពលលឿងឬបដិវត្តក្រាក់ខ្នៅក្នុងពេលឆាប់ឆាប់ជាមិនខានបាននិយាយពីខ្មែរនៃសមុទ្រម្ដេចក៏ងាយក្នុងការឆ្លោះប្រកែកគ្នាខ្លាំងម្ល៉េះទោះជាមិនឆ្លោះតែក៏មិនស៊ីខ្សែគ្នាបាទព្រោះតែជជែកគ្នាពីរឿងស្រុកទេសបន្តិចក៏អាចបណ្ដាលឲ្យបែកបាក់គ្នាបានហើយការជជែករឿងស្រុកទេសនេះឯងហើយដែលច្រើនតែបណ្ដាលឲ្យកើតជាចំនួនឡើងនោះសន្និមត់ថាម្នាក់ពេញចិត្តនឹងការដឹកនាំរបស់លោកបារ៉ាក់អូបាម៉ាម្នាក់ទៀតចូលចិត្តលោកដូណាល់ត្រាំក្រិនតែប៉ុណ្្នឹងក៏កើតគ្នើចិត្តគ្នាខ្លះរហូតដល់តមមាត់តមក៏មាននិយាយស្ដីរកគ្នាខ្ញុំថានេះមិនចំជាឈួតវាធ្វើឲ្យយើងឃើញថាម្នាក់ម្នាក់មានអស្មិមានអ្នកខ្ពស់ហួសហេតុពេកបាទមកតែអ៊ីចឹងតែយើងនឹងរួបរวมគ្នាស្រោះដៃជើងគ្នាឲ្យคลายទៅជាចង្កឹះមួយបាច់បានដោយវិធីណាដើម្បីតទល់នឹងសត្រូវយើងត្រូវតែខ្លាំងក្លាបាទយើងត្រូវតែរួបរวมគ្នា United we stand divided we fall យើងដឹងទាំងអស់គ្នាដឹងក៏ប៉ុន្តែទៅចិត្តគ្នាតែបន្តិចក៏ឆ្លោះគ្នាតែបែបនឹងតែកាលណាបានខ្មែរអាចតទល់ជាមួយនឹងពួកអាកន្តោបានបាទដូច្នេះយើងត្រូវបើកចិត្តឲ្យទូលាយចេះស្ដាប់ហេតុផលផងម្នាក់ម្នាក់សុទ្ធតែមានហេតុផលរៀងៗខ្លួនទាំងអស់បាទនិយាយច្រើនអត់ប្រយោជន៍ខ្ញុំសូមបញ្ចប់ពីនេះពីនោះតែត្រឹមនេះចុះបាទចាំថ្ងៃក្រោយជួបគ្នាទៀតថ្ងៃនេះសូមលោកអ៊ូតែប៉ុណ្ណេះជម្រាប